សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅថាមែនមែនលោកខែងបញ្ញៈទំលាយថាពូចောက်ចង់ខ្ចីដៃរូបលោកដើម្បីយកតើជឿជាក់ថាប្រិយមិត្តពុកម៉ែបងប្អូនទីច្រើនបានជ្រាបដឹងហើយចំពោះរឿងរ៉ាវអ្នកនាងត្រាញ់ផូឡានិង admin ជីងចောက်ទាំង២អ្នកនេះរឿងមិនចេះចប់មិនចេះហើយមួយរយៈមុនត្រូវគ្នាផ្អែមល្ហែមលឺស្គាល់តាំងមកហើយក៏បានដឹកដៃគ្នាទៅទិញមាសនៅហាងបិចត្រីដាណាទាំងដំណឹងទាំងដំណឹងពាក់ថតបង្ហោះអូតពេញ Facebook ស្រាប់តែមិនតនបានបាន ផងអ្នកនាងត្រីផលាបង្ហោះតាម Facebook ប្រកាសឲ្យសមាជិកតាមរកពុចចោដោយចោតប្ដីខ្លួនឯងថាជាចៅលួយទ្របសម្បានបានតែបន្តិចក្រោយមកក៏លុបចោលវិញដោយឡែកពាក់ព័ន្ធនឹងរឿងប្រពន្ធចោតនេះពេលនោះពុចចោលឡាយបញ្ជាថាពុកម៉ែបងប្អូនអើយរឿងប្ដីប្រពន្ធមិនត្រូវថាជាចៅទេតើខ្ញុំយកឡានជីបឬឡានលុជស៊ី570ទៅលក់យកលុយរាប់ម៉ឺនដុល្លារទៅលេងលបែងចាញ់អស់ក៏គ្មានសິດថាឲ្យខ្ញុំដែរព្រោះនេះជារឿងប្ដីប្រពន្ធកុំថាឡាយក្រាន់តែខ្ញុំ យកនាឡិកាពេជ្រ2គ្រឿងលក់ទៅទន្ទឹមនឹងនេះស្រាប់តែលេចឮថាប៊ូចអាចលោកផាញ់វណ្ណៈដែលគេស្គាល់ថាជាតារា Facebook ល្បីឈ្មោះនិងអ្នកសារពរមៀនដ៏មានប្រជាប្រយ Ệ ភិបមួយរូបនៅកម្ពុជាឡាយនាយយ៍បោះអាក្រាត២នាក់នាងត្រែងផុលាដែលជាប្រពន្ធដំណឹងនេះលេចឮឡើងតាមរយៈសម្ដីលោកផាញ់វណ្ណៈឡាយនាយយ៍បន្តតែម្ដងយ៉ាងណាមិញបើតាមសម្ដីលោកផាញ់វណ្ណៈបានធ្វើការឡាយតល់នៅលើផេកផាញ់វណ្ណៈញូកាលពីថ្ងៃទី15ខែវិធូណាឆ្នាំ2022លោកបាន និយាយថាឥឡូវនេះ ਲੋ កបានដឹងខ្លចរខ្លះៗដោយលោកលើថា admin ចិញ្ចាចចង់ខ្ចីដៃគាត់ឲ្យបកស្រាយពីភាកីមកខាងនេះមកខាងនោះលោកផាញ់វណ្ណៈនិយាយយ៉ាងដូចនេះថា admin ចិញ្ចាចចង់ឲ្យផាញ់វណ្ណៈឡាយបកអក្រាតប្រពន្ធទ្រីងផល្លានិងសន្តិខ្ញុំសូមជម្រាបជូនបងប្អូនទូទៅថារឿងប្តីប្រពន្ធគេខ្ញុំមិនយកខ្លួនបិទទេ